ខ្ញុំទទួលបានសំណួរជាច្រើនមែនទែនអំពីសំណាក់បាទអតិថិជនដែលគាត់មុននឹងសម្រេចចិត្តមកទទួលការប្រើប្រាស់ឈុតសុខភាពសម្រាប់បញ្ហារបស់គាត់គឺគាត់ធ្លាប់បានប្រើប្រាស់ជាមួយនឹងផលិតផលឬក៏ថ្នាំជាច្រើនមកហើយពាក់ព័ន្ធជាមួយនឹងបញ្ហាសន្លាក់សរសៃអាស៊ីតស្ពឹកក្តៅកាហាយចុករោយតាមសាច់ដុំជាប់ចង្កេះឆ្អឹងខ្នងឈឺស្មាឬមានបញ្ហាមួយចំនួនទៀតអញ្ចឹង ដោយសារតែគាត់ធ្លាប់ឆ្លងកាត់បទពិសោធន៍នៃការហូបថ្នាំក៏ដូចជាប្រើប្រាស់ផលិតផលជាច្រើនអត់មានប្រសិទ្ធភាពនឹងហើយធ្វើឲ្យគាត់មួយចាប់ផ្ដើមអស់ជំនឿបាក់ទឹកចិត្តអស់សង្ឃឹមបាទគាត់មានការព្រួយបារម្ភគាត់ខ្លាចរអាជាមួយនឹងផលិតផលឬក៏ថ្នាំនឹងឱសថមួយចំនួនដែលកំពុងតែផ្សព្វផ្សាយនៅលើទីផ្សារអឺថ្ងៃនេះក៏មកតន់អស់សង្ឃឹមអីអាខ្ញុំសូមណែនាំជាមួយនឹងឈុតសុខភាពពិសេសតែម្ដងសម្រាប់អាការៈដែលកើតមាននៅម្ល៉េះទាំងអស់នេះបាទនេះគឺ បាទឈុតសុខភាពមួយឈុតទូតែប៉ុណ្ណោះដែលជួយបញ្ហារ៉ាំរ៉ៃរបស់អំពូមីនយាតាយ៉ាងមានប្រសិទ្ធភាពពាក់ព័ន្ធជាមួយនឹងដំណោះស្រាយឈឺសន្លាក់សរសៃបាទចង្កេះឆ្អឹងខ្នងចុករោយតាមសាច់ដុំឬជាតិស្ករឡើងអាស៊ីតឡើងខ្លាញ់បាទស្ពឹកក្តៅក្រហាយជាប្រចាំអញ្ចឹងដើម្បីបានដំណោះស្រាយមួយដែលត្រឹមត្រូវហើយសូមធ្វើការពិគ្រោះសុខភាពឥឡូវនេះតែម្ដងដើម្បីទទួលបានការប្រឹក្សាមួយដែលឥតគិតថ្លៃនិងដំណោះស្រាយមួយដែលចំគោលដៅនិងមានប្រសិទ្ធភាព។